បាទចាំសូមជម្រាបសួរដល់ប្រិយមិត្តបងប្អូនមនស្សស្ដាប់ទាំងអស់ជាទីនឹករលឹកជាទីស្រឡាញ់រាប់អានហើយនៅក្នុងថ្ងៃនេះដែរខ្ញុំបាទមានកម្រងចម្រៀងមួយបទដែលមានចំណងជើងថារំដួលពោធិ៍សាត់ដែលជាសំនៀងដើមរបស់លោកគ្រូស៊ីនស៊ីសមុទ្រខ្ញុំបាទក៏សូមផ្ញើកម្រងបទចម្រៀងនេះជូនដល់មិត្តភក្តិបងប្អូនទាំងអស់ទុកជាកម្រងអនុស្សាវរីយ៍ផងដែរជាពិសេសបងប្អូននៅខេត្តពោធិ៍សាត់បាទសូមរីករាយដូចទៅរំដួលមួយតងដែលបងប្រាថ្នាតាំងចិត្តរចនាឈ្មោះកាទុងហើយក្នុងបេះដូងបងមិនដែលភ្លេចឡើយតាអើយបងស្នេហ៍តែរំដួលមួយកាលនៅក្រពុំចោលក្លិនរាល់ថ្ងៃមកមាននិស័យត្រឹមតែទុកក្រៀមក្រំអរាស្ទើតែរលួយព្រោះរំដួលមួយមិនព្រមឆ្លងឆ្លើយរំដួលពោធិ៍សាត់ទ្រុយជីវិតស្នើក្រៀមស្មាំងឡើងដែរនៅតែប្រងើយឬរំដួលផ្កាមានគ្នាទៅហើយសូមឆ្លើយឲ្យមងអដែលសង្ស័យខ្ញុំសូមសច្ចាប្រាថ្នាតែនាងនាងតាឃ្លាំងមឿងជួយចាំសំដែងគ្រប់ជាតិតទៅនៅតែអាល័យមានខ្សែបើមិនបានស្រីជាគូប្រាថ្នាតាំងចិត្តរចនាឈ្មោះកាទុងហើយក្នុងបេះដូងបងមិនដែលភ្លេចឡើយកាហាអើយបងស្នេហ៍តែរំដួលមួយកាលនៅក្រពុំចោលក្លិនរាល់ថ្ងៃមកមាននិស័យត្រឹមតែទុងព្រួយក្រៀមក្រំអរាស្ទើតែរលួយព្រោះរំដួលមួយមិនព្រមឆ្លងឆ្លើយរំដួលពោធិ៍សាត់ទ្រួយជីវិតស្នើក្រៀមស្មាំងឡើងដែរនៅតែប្រងើយឬរំដួលផ្កាមានគ្នាទៅហើយសូមឆ្លើយឲ្យមងអស់ក្តីសង្ស័យសូមសច្ចាប្រាថ្នាតែនាងនាងតាឃ្លាំងមឿងជួយចាំសំដែងគ្រប់ជាតិតទៅនៅតែអាល័យមានខ្សែបើមិនបានស្រីជាគូសូមអរគុណបើសិនជាមានការខុសឆ្គងត្រង់ណាក៏សូមអភ័យទោសផងដែរបាទសង្ឃឹមថាបានជួបគ្នានៅបាត់ក្រោយទៀតបាទសូមអរគុណសូមជម្រាបលាអរគុណដែលបានគាំទ្របាទ